គុណព្រះអង្គគ្រប់ទាំងប្រពរគ្រប់ទាំងព្រះគុណគ្រប់ទាំងសេចក្តីស្រឡាញ់សេចក្តីមេត្តាសេចក្តីសប្បុរសរបស់ព្រះអង្គព្រះម្ចាស់នៃយើងទ្រង់ល្អណាស់ណាហាឡេលូយ៉ាទ្រង់តែងតែឆ្លើយតបចំពោះរាជរបស់ទ្រង់ចំពោះអ្នកដែលសុចរិតរបស់ទ្រង់អ្នកដែលកោតខ្លាចព្រះអង្គសូមអរគុណព្រះអង្គសូមថ្វាយសិរីល្អដល់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមឲ្យព្រះនាមទ្រង់កាន់តែរូបល្បីរន្ទឺគ្រប់ទីកន្លែងគ្រប់ពេលវេលាអស់កាលជានិច្ចក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទតាមពិតព្រះអង្គព្រះនាមទ្រង់គឺអស់កាលជានិច្ចល្បីរន្ទឺអស់កាលជានិច្ចហើយប៉ុន្តែសូមឲ្យល្បីដល់តាមរយៈកូនរាល់គ្នាគ្រប់ពេលវេលាគ្រប់ទីកន្លែងឲ្យកូនទាំងអស់គ្នាមានពេលបម្រើការងារព្រះអង្គរស់នៅស្របតាមបំណងផាទីព្រះអង្គសូមឲ្យពន្លឺចេញពីកូនរាល់គ្នាសូមព្រះអង្គដឹកនាំកូនរាល់គ្នាឲ្យបានដើរស្របទៅតាមបំណងផាទីរបស់ទ្រង់ក្នុងព្រះនាមនិងព្រះគុណរបស់ព្រះបំផុតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទហាឡេលូយ៉ាសាឡូមសាឡូមសូមថ្វាយសិរីល្អដល់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទពេលនេះយើងខ្ញុំត្រឡប់មកពីទទួលសញ្ញាបត្រទទួល certificate ចា certificate US citizenship certificate របស់កូនប្រុសខ្ញុំថ្ងៃនេះប្រគុណព្រះអង្គដែលព្រះអង្គរៀបចំគ្រប់កិច្ចការទាំងអស់សម្រាប់កូនរាល់គ្នាគុណសូមថ្វាយសិរីល្អដល់ព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទ ហាឡេលូយ៉ា សាឡូម សាឡូម អរគុណព្រះអង្គ អាម៉ែន អាម៉ែន អរគុណព្រះអង្គ